ថានីវិទ្យុថោនសូមជូនប្រវត្តិនៃបុណ្យសំពះព្រះខែដែលមានខ្លឹមសារទាំងស្រុងដូចតទៅពិធីបុណ្យសំពះព្រះខែនៅក្នុងប្រទេសមួយចំនួនដូចជាចិនជប៉ុនកូរ៉េខាងជើងរហូតដល់វៀតណាមនិងកម្ពុជាប្រជាជនទាំងអស់កំពុងត្រៀមខ្លួនទទួលអំណរថ្ងៃបុណ្យសំពះព្រះខែប៉ុន្តែប្រទេសនីមួយៗមានលក្ខណៈប្រារព្ធពិធីបុណ្យនេះដោយឡែកនិងផ្សេងៗពីគ្នាចំពោះប្រទេសចិនបុណ្យសែនព្រះខែជាពិធីបុណ្យមួយដែលគេប្រារព្ធឡើងនៅពាក់កណ្ដាលទសរដូវវាជាពិធីបុណ្យមួយដែលគេធ្វើឡើងដើម្បីអបអរនៃរដូវប្រមូលផលបុណ្យនេះទៀតសោតក៏ត្រូវបានគេស្គាល់ថាជាបុណ្យសែនព្រះខែឬបុណ្យចុងឈិវជាសម្រាប់ប្រទេសជប៉ុនវិញបុណ្យសំពះព្រះខែគឺគេញ៉ាំបាយដំណើបនៅថ្ងៃបុណ្យនេះនៅពេលព្រះច័ន្ទរះឡើងប្រជាជនទាំងអស់នាំគ្នារៀបចំកន្លែងនិងនំចំណីដើម្បីធ្វើការបួងសួងពេលបួងសួងរួចរាល់ហើយពួកគេក៏នាំគ្នាញ៉ាំបាយដំណើបបណ្ដើរគយគន់ព្រះច័ន្ទបណ្ដើរហើយបាយដំណើបដែលគេញ៉ាំក្នុងពិធីនេះគេហៅថានំគយគន់ព្រះច័ន្ទឯនៅប្រទេសកូរ៉េខាងជើងពិធីបុណ្យសំពះព្រះខែត្រូវបានធ្វើឡើងនៅវេលាថ្ងៃរៀបលិចអ្នកចូលរួមក្នុងពិធីនេះនាំគ្នាគយគន់ព្រះច័ន្ទនិងញ៉ាំនំប៉ាំងអាំងដែលមានរូបរាងតូចៗដែលនំនេះហៅថានំណូហ្វីនចំណែកប្រទេសវៀតណាមវិញពិធីបុណ្យសំពះព្រះខែត្រូវបានគេចាត់ទុកថាជាបុណ្យសម្រាប់កុមារទៅវិញក្នុងប៉ុន្មានថ្ងៃមុនពិធីបុណ្យនៅគ្រប់ទីផ្សារគេឃើញមានហាងនានាដាក់លក់នំព្រះខែគ្រប់ប្រភេទគ្រប់រសជាតិជាមួយនឹងគោមតូចៗដ៏ស្រស់ស្អាតនិងរបស់របរក្មេងលេងគ្រប់ម៉ាកតាមតម្រូវការរបស់ក្មេងៗទូទាំងប្រទេសហើយនៅក្នុងប្រទេសកម្ពុជាយើងវិញពិធីបុណ្យខាងលើនេះត្រូវបានគេហៅថាបុណ្យសំពះព្រះខែពិធីបុណ្យនេះត្រូវបានគេរៀបចំធ្វើឡើងដំណាលគ្នាជាមួយបុណ្យអំទូកអអំបុកសំពះព្រះខែនំសំខាន់ក្នុងកម្មវិធីបុណ្យសំពះព្រះខែគឺនំចេកអំបុកនិងចេកតែម្ដងប្រជាជននាំគ្នារៀបចំនំចំណីនិងដាក់សែននៅលើតុរង់ចាំព្រះច័ន្ទរះឡើងខ្ពស់ទើបធ្វើពិធីបួងសួងក្រោយពិធីបួងសួងរួចក៏នាំគ្នាអអំបុកនិងសុំសេចក្តីសុខពីព្រះច័ន្ទប្រវត្តិតកតងទៅនឹងបុណ្យសំពះព្រះខែនៅជុំវិញពិភពលោកដែលលោកអ្នកនាងកញ្ញាទើបតែបានស្ដាប់អំបញ្ញមិញនេះចប់តែប៉ុណ្ណេះសូមអរគុណ។